បងប្អូនថ្ងៃនេះខ្ញុំធ្វើការ unboxing ប្រភេទ drone model S156 ប្រភេទហ៊ានលេងមានអាណាការពារស្លាបប្រភេទ tele អេក្រង់ទៀតបងប្អូនតោះមកមើលការ unboxing ទាំងអស់គ្នាយើងបើកប្រមូលវាខាងលើនេះមកបងប្អូនទទួលបានកតាបងប្អូនកតាប្រភេទ S156 នេះគឺស្អាតខ្លាំងមែនទែនបាទប្រភេទរបស់វានេះហើយបងប្អូនហូតមួយមកបងប្អូនបន្ទាប់ពីយើងហូតហើយតោះយើងមកមើលរូបរាងទាំងអស់គ្នាទៅបើកមកគឺស្អាតមែនទែនពណ៌តក្រោយបងប្អូនទិញទៅទទួលបានសភៅណែនាំចំនួន2ស្លឹកដូចគ្នាហើយនេះគឺជារូបរាង drone ខ្ញុំបើក drone មក អត់ចេញភ្លឺចឹងអាណាថ្ម drone លេងខ្ញុំបាត់ហើយអត់មានថ្មប៉ុណ្ណឹងធ្វើមកយើងតោះឥឡូវយើងមកមើល accessory តទៀតមកកុំខ្វល់អឺបងប្អូនលើកកណាត់សចេញមកបងប្អូនទទួលបាន tele បងប្អូនប្រភេទ tele អេក្រង់ណា tele screen បងប្អូនយើងបាយមកប្រភេទ screen screen នេះរៀងធំណាស់បងប្អូនអ្នកគ្នាបាទបងប្អូនបន្ទាប់ពីយើងបកវាចេញឥឡូវយើងមកបើក drone ទាំងអស់គ្នាមកយើងចុចបើកខាងក្រោមនេះមកគឺមានភ្លើងស្អាតខ្លាំងមែនទែនបងប្អូនពណ៌ខៀវលាយពណ៌ក្រហមកាមេរ៉ាស្រែងលើចុះក្រោមដូចគ្នាហើយយើងចុចបើក tele បន្តមកនេះគឺជា tele បងប្អូនចុចមួយមកចាំមួយផ្លែតឲ្យវា connect គ្នានេះគឺវាចេញរូបភាពមកបងប្អូនយើងអាចស្រែកាមេរ៉ាឡើងលើចុះក្រោមបានទេ។